Look, John Chanbot and Upratin, what you are see, right? Ban behind P. Aram, Rabah Lok, now Lok Ban Benchet, looks up Jutasa, Vietnam, Rabatai Takrom, Prachang, the Knong Prate Cambuchia, then by Kane Chumnang, the Yobai, Nung Prachi, Pray Pip, Tam, some lane, Santania, Chiang, P. Mong, Rabah Lok, John Chanbot, Chumunung, Lok Mandat, Hon Manite, Akat, May Binchia Karong, the Kong Jitapol, Kamra Puman, Nung Chi, May Binchia Kar, Kong Top Chung Cook, that will lang Capit, Haiti, Dub Kai, Missa, Chanam P. Pond up Rampi, the Pogeny Tan Wick, Nung Rit. ថ្នីភ្នំពេញលោកជុនច័ន្ទបុត្របានថ្លែងខឹងសម្បាទៅនឹងក្រុមប្រឆាំងដែលយករឿងយួនធ្វើជារបៀបវរៈនយោបាយដើម្បីខ្លាយទៅជីវរៈបុរសហើយលោកក៏មិនពេញចិត្តចំពោះបុគ្គលិកអាស៊ីសេរីដែលយករឿងយួននេះមកចុះផ្សាយផងដែរលោកជុនច័ន្ទបុត្របានលើកឡើងយ៉ាងដូចនេះថាឧទាហរណ៍ជារឿងជួងជារឿងជួងដែលអាស៊ីសេរីទៅធ្វើសើពីនេះគូកសោកសម្បាទៅដែរណាយើងថាបានជាយួនខ្ញុំថាគុំអាចតែឯងថាបានជាយួនជាយួននៅមកខ្លាយទៅជីវរៈបុរស ខ្ញុំថាគុំអាចតែឯងថាបានជាយួនជាយួននៅមកខ្លាយទៅជីវរៈបុរសស្រឡាញ់តែយើងអ្នកស្នេហាជាតិទាំងទាំងនេះសូមតែនិយាយការបោះឆ្នោតក៏គួរតែប្រាប់ថាអត់មានមកយួនជួនរបស់វិញអីទីទីមកយួនជួនទីណាពេញទេបងប្អូនគេជាការពិតណាស់ប៉ុន្តែគោលបំណងជាមួយនឹងអ្នកនៅក្នុងអាស៊ីសេរីទេមិនមែនជាប្រព័ន្ធស្អាតជាតិទេ ហើយទូទៅជិតជិតនៅអាស៊ីស្រីយើងខ្មែរដូចគ្នាគឺសម្លាញ់ជាតិដូចគ្នាសម្លាញ់ឯកទេសគ្មានអាជិនណាមានបបឆាក់ឯងបកកតាស៊ីអរពីប្រើអាស៊ីស្រីបានច្រើនជាតិខិតជួនជាតិជាតិគេបង្កើតជាតិនៅពេលនោះយើងក៏ជម្រឿនតែយើងនិយាយទៅយើងឃើញសម្ងំឯងចូលដែរ តាមរយៈសម្លេងសន្តានីនេះលោកជុនច័ន្ទបុត្របានប្រាប់លោកហ៊ុនម៉ាណែតឲ្យដឹងដែរថាលោកនិងវិទ្យុអាស៊ីសេរីមានអារម្មណ៍ធុញទ្រាន់ស្ទើរតែស្លាប់ចំពោះអតីតគណៈបកសង្គ្រោះជាតិដែលគ្មានលទ្ធភាពអ្វីក្រៅតែពីពឹងពាក់វិទ្យុអាស៊ីសេរីឲ្យផ្សព្វផ្សាយឲ្យខ្លួននោះឡើយលោកបានបញ្ជាក់បែបនេះថានៅអាស៊ីសេរីយើងខ្មែរដូចគ្នាគឺស្រឡាញ់ជាតិដូចគ្នាគ្មានអេเจนដាមួយណាមកប្រឆាំងទេប្រកាសហើយ នៅពេលនឹងយើងអស់ជំរើសដែរយើងក៏ធុញសឹងតែងាប់នឹងឯងសម្លេងសន្តានីដ៏សម្ងាត់របស់លោកជុនច័ន្ទបុត្រនិងមន្ត្រីជាន់ខ្ពស់រាជរដ្ឋាភិបាលត្រូវបានទម្លាយជាបន្តបន្ទាប់ដើម្បីលាតត្រដាងការពិតបន្ទាប់ពីលោកជុនច័ន្ទបុត្របានបំភ្លៃការពិតតាមរយៈការសរសេរនៅលើ vlog របស់លោកវីប្រហាមមកលើលោកហ៊ុនម៉ាណែតដោយសារតែមានការខឹងសម្បាទនិងមិនបានអន្តរាគមន៍ជួយលោកនៅពេលដែលតឡាកាចោតប្រកាន់លោកជុនច័ន្ទបុត្របានចូលមកប
ួចចូលពន្ធនាគារតាមរយៈអតីតសមាជិកគណៈបកប្រឆាំងមួយចំនួនដើម្បីស៊ើបការនៅទីនោះដែលករណីនេះហើយបានក្លាយទៅជាកំហុសប្រមទ័នធ្វើឲ្យលោកត្រូវបានតុលាការចោទប្រកាន់រហូតដល់រត់ភៀសខ្លួនជាបន្ទាន់ពីប្រទេសកម្ពុជាមុនពេលដែលចេញពីកម្ពុជាលោកជនច័ន្ទបុត្រធ្លាប់ឆាតតាក់ទងលោកហ៊ុនម៉ាណែតដើម្បីសូមជួយអន្តរាគមន៍មិនឲ្យតុលាការចោទប្រកាន់លោកឬក៏អនុវត្តនីតិវិធីផ្សេងៗប៉ុន្តែសម្រាប់លោកហ៊ុនម៉ាណែតករណីនេះលោកជំរុញឲ្យលោកជនច័ន្ទបុត្រពុំមានការភ័យខ្លាចហើយចូលរួមអនុវត្តតាមនីតិវិធីតុលាការផងដែរនេះបើតាមលោករដ្ឋាវិសាលដែលជាសាក្សីសំខាន់នៅក្នុងជំនួបសម្ងាត់រវាងលោកជនច័ន្ទបុត្រនិងលោកហ៊ុនម៉ាណែត